បងប្អូនថ្ងៃនេះអនុញ្ញាតឲ្យបងប្អូនស្គាល់ទីតាំងមួយកន្លែងទៀតបងប្អូនណាហើយក៏អនុញ្ញាតឲ្យខ្លួនឯងស្គាល់ទីតាំងនេះដែរព្រោះទីតាំងគឺជាទីតាំងបារមីស័ក្តិសិទ្ធិខ្លាំងមែនតើបងប្អូនណាទីនេះបើតាមដែលខ្ញុំដឹងពីបងស្រីដែលគាត់ប្រាប់មិញហ្នឹងគាត់ថាទីនេះគឺបងប្អូនចង់បានអ្វីមកបន់គឺបានដូចបំណងប្រាថ្នាអឺអឺជាពិសេសគឺបារមីលោកតាម្ចាស់ភ្នំគឺលោកយាយលៀបលោកតាលៀបបាទអញ្ចឹងទីនេះល្បីកាលមុនគឺល្បីភ្លុកទឹកភ្លុកដីល្បីខ្លាំងមែនទែនអញ្ចឹងថ្ងៃនេះខ្ញុំមកដល់ទីតាំងនេះផ្ទាល់គឺថាពិសេសខ្លាំងខ្លាំងមែនទែនបើនិយាយទៅទីតាំងមួយនេះគឺជាទីតាំងល្អឥតខ្ចោះបងប្អូនពេលដែលមកភ្លាមគឺមានអារម្មណ៍ថាចម្លែកខ្លាំងមែនទែនតាក់ទងនឹងបារមីក៏ដូចជាទីតាំងប្រវត្តិសាស្ត្របើនិយាយទៅនេះតាំងពីមុនសម័យបុរីប្រវត្តិទៀតបងប្អូនណាទីតាំងមួយនេះណាហើយសម័យមុនគេល្បីខ្លាំងណាទៅមួយរយៈក្រោយគេបាត់ទេអញ្ចឹងខែនេះខ្ញុំនឹងនាំអារម្មណ៍បងប្អូនឡើងទៅខាងលើភ្នំជាមួយខ្ញុំបងប្អូនឃើញឃើញភ្នំទេយើងឡើងទៅខាងលើដើម្បីទៅខាងលើទៅមើលថាពេជ្រដោះបងប្អូនគេល្បីថាមានពេជ្រដោះច្រើនហើយស្អាតប្លែកមែនទែនអញ្ចឹងយើងនាំអារម្មណ៍បងប្អូនទៅលើទាំងអស់នេះតោះបងប្អូនតាមដែលបងស្រីគាត់ប្រាប់ថាទីនេះគឺយើងអាចមកលេងបានហើយយើងអាចនិយាយអ្វីដែលយើងត្រូវនិយាយអត់និយាយតែពីទៅពីទេយើងនិយាយតែអ្វីដែលយើងអាចនិយាយបានណានិយាយជាការពិតអត់មានបន្លឺទេបងប្អូនណាបងប្អូនទីតាំងមួយនេះបងប្អូននេះគេដាក់ថាលាអាងព្រះសិអាមេត្រីនិងលាអាងនិករាជបងប្អូនណាអញ្ចឹងកាលពីមុនខ្ញុំឮបងស្រីគាត់និយាយណាពីមុនគឺមានផុសមែនតែឥឡូវខ្ញុំក៏អត់ដឹងថាយ៉ាងម៉េចដែរឥឡូវខ្ញុំនាំបងប្អូនអារម្មណ៍បងប្អូននេះបងប្អូនណាបាទបងប្អូនពេលដែលមកដល់មាត់លាអាងបងប្អូនគឺមានអារម្មណ៍ថាត្រជាក់ត្រជាក់លហឹមបងប្អូនត្រជាក់ស្រួលតែគ្រាន់ថានេះមានចដាច្រើនណាស់បងចដាចដាឡើងទៅចុះទៅខោបងប្អូននេះឃើញទេនេះគឺចដាបាទល្ងិតតិចបងប្អូនណាតែខ្ញុំនឹងបើកភ្លើងពិលតើឥឡូវយើងនាំគ្នាទៅអស់គ្នាបងប្អូនណាបាទបាទនេះគឺជាលើកទី1ដែលខ្ញុំបានមកដល់ទីតាំងមួយនេះហើយក៏សូមការអនុញ្ញាតផ្តិតយករូបភាពបាទល្ងិតតែយើងនឹងព្យាយាមអឺចូលនៅខាងក្នុងដើម្បីផ្តិតយករូបភាពចែកជូនបងប្អូនទស្សនាអស់គ្នាមកកាមេរ៉ាដល់ណាហើយមើលឃើញទេបាទនេះបងប្អូនអើយពេលយើងមកដល់ខាងក្នុងបងប្អូននេះខាងក្នុងគឺថាស្រស់ស្អាតហើយត្រជាក់មែនទែនបងប្អូនត្រជាក់ជាក់ស្រួលហ្មងបងប្អូនណានេះបងប្អូនមើលអាងនេះមើលខាងលើបងប្អូនណាអូបាទស្អាតណាស់ណាជាលើកទី1ដែលខ្ញុំមានសំណាងបានមកដល់ទីនេះបាទក្លិនក្រអូបឈ្ងុយអ្វីដែលពិសេសគឺថាយើងដើរកាត់រូងភ្នំបងប្អូនណាមកកំរាមឃើញអត់ឃើញទេឃើញបងប្អូនណានេះគឺជាផ្លូវដែលយើងត្រូវឡើងទៅបងប្អូនបើតាមបងស្រីក៏ប្រាប់នេះគឺជាអឺរូងភ្នំទៅកាន់ព្រះសិអាមេត្រីបងប្អូនណាមកបងប្អូនអើយត្រជាក់ស្រួលខ្លាំងមែនទែនបងប្អូនត្រជាក់ណាហើយកាមេរ៉ានោះថតទៅលើមើលកាមេរ៉ាថតទៅលើមើលស្អាតណាវិលមកជុំវិលមកជុំបាទវិលមកជុំបាទស្អាតណាជាចូលមកដល់ត្រជាក់ស្រួលហើយឮតែសំឡេងសត្វប្រជៀវបាទសត្វប្រជៀវយំតើឥឡូវយើងចាប់ដើមធ្វើដំណើរបន្តទៅមុខទៀតព្រោះថ្ងៃនេះល្ងិតបងប្អូនល្ងិតណាល្ងិតប៉ុន្តែត្រជាក់លហើយស្រួលបាទអញ្ចឹងយើងមានតែបើកភ្លើងពិលទេបងប្អូនបាទយើងឡើងទៅកាន់ប្រាសាទព្រះស្អាតមេត្រីបងប្អូនណាបាទអូបាទថ្មបាទថ្មស្អាតបងប្អូននេះថ្មថ្មដោះបងប្អូនមកសម្រាប់ឡើងតិចមកចិត្តនេះ វាពិលអញ្ចឹងមើលក្រែ មើលក្រោយគេឃើញទេបាទយើងមកដល់នេះគឺមាននេះបងប្អូននេះនេះរោងរោងភ្នំមានវល្លិធ្លាក់មកចុះហើយមានចដាយើងឡើងទៅបងប្អូនណាតោះយើងឡើងបន្តទៅមុខទៀតបាទកំណាស់ឃើញទេអូបាទស្អាតណាស់បងប្អូននេះឃើញទេស្អាតណាស់នេះបាទស្អាតខ្លាំងមែនទែនបងប្អូនណាអឺ លើកទី1ហើយដែលខ្ញុំបានមកដល់ទីតាំងនេះបងប្អូនគឺកន្លែងដើរចូលមករៀងល្ងិតប៉ុន្តែស្អាតបងប្អូនណាស្អាតខ្លាំងមែនទែនហើយត្រជាក់ខ្យល់បក់ពីលើមកត្រជាក់ស្រួលខ្លាំងមែនទែននេះបងប្អូនគឺផ្លូវតោះអញ្ចឹងខ្ញុំនាំអារម្មណ៍បងប្អូនឡើងទៅខាងលើទៀតបងប្អូនណាអូបាទត្រជាក់ស្រួលហើយបងប្អូនអើយនេះត្រជាក់ស្រួលខ្លាំងណាស់នេះបងប្អូននេះថ្មដោះធ្លាក់មកស្អាតហើយនេះបងដូចដើមឈើអញ្ចឹងបងប្អូនណាប៉ុន្តែជាថ្មទេបងប្អូនណាមកទៅលើទៀតទៅក្នុងទៀតអូបងប្អូននេះយើងដល់ហើយបាទយើងបន្ទាប់ពីយើងធ្វើដំណើរមកបន្ទាប់ពីយើងធ្វើដំណើរមកយើងដល់ហើយបងប្អូននេះអូត្រជាក់ស្រួលបងប្អូនត្រជាក់ស្រួលក្នុងរូងរូបភ្នំបាទអញ្ចឹងនេះគឺជាទីតាំងព្រះស្អាតមេត្រីបងប្អូនបាទសូមគោរពនេះបងប្អូនគឺខាងលើបងប្អូននេះឃើញទេស្អាតណាស់បាទក្នុងរូងល្ងិតតិចមែនតែស្អាតបងប្អូនណាស្អាតហើយនេះបងប្អូនមកមើលនេះផ្លេចផ្លេចដូចពេជ្រចឹងបងប្អូនណានេះគេពេជ្រដោះពេជ្រដោះគេមិនហ្នឹងនេះបងប្អូននេះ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 បងប្អូននេះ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 ហេបងប្អូននេះនេះផ្លេចផ្លេចហ្មងណាហេបងប្អូនមើលនេះឃើញគឺផ្លេចតែម្ដងឃើញគេពេជ្រគេហៅពេជ្រដោះគេមិនហ្នឹងនេះបាទអូបាទស្អាតណាស់ចូលម្ដងខាងលើស្អាតណាស់ដូចយើងបានមកដល់អឺឋានមួយដែលហៅថាឋានព្រះអង្គណាស្អាតខ្លាំងមែនទែនតែឥឡូវយើងបានមកដល់ទៅថាល្ងិតល្ងិតយើងមើលអត់ទៅឃើញយើងយើងធ្វើដំណើរចុះទៅក្រោមវិញបងប្អូនណាតោះតោះបងប្អូនឥឡូវបន្ទាប់ពីយើងបានចូលទៅរូងភ្នំខាងលើទៅកាន់ទីរូងភ្នំគេថាឋានព្រះសីហមត្រីឥឡូវយើងចេញពីនឹងហើយយើងបានយើងនឹងចូលនាំអារម្មណ៍បងប្អូនចូលខាងនោះម្ដងខាងនេះបើសិនជាខែភាសាខែភ្លៀងបងប្អូនគឺថាទឹកទឹកច្រើនណាបងប្អូនទឹកពេញនឹងត្រជាក់ស្រមុកតែយើងអាចទៅក្នុងដើម្បីទស្សនាថាទស្សនភាពក្នុងវាអឺស្អាតប៉ុណ្ណាបងប្អូននេះគឺខាងគណៈកម្មការគាត់បានរៀបចំពីមុនអត់មានទេទើបតែមួយរយៈក្រោយដោយសារមានបងប្អូនយើងមកលេងច្រើនបងប្អូនណាអញ្ចឹងគាត់បានខាងសាងសង់ជាស្ពានជាស្ពានដែកនេះបងប្អូនឃើញទេលើកមុនគឺឲ្យទៅខែឧស្សាហ៍គឺទឹកច្រើនមែនទែនហ្មងទឹកលហាយលហឹមអញ្ចឹងហ្មងមើលទៅណាឃើញទឹកដែរប៉ុន្តែឥឡូវនេះអត់សូវឃើញទេយើងឃើញកន្លែងខ្លះមានកន្លែងខ្លះអត់តែកន្លែងខ្លះកន្លែងនេះមានបងប្អូននេះទឹកឃើញទេបាទទឹកបាទនេះទឹកបាទទឹកនេះគឺគេហៅទឹកអមរិតដែរបងប្អូនអើយត្រជាក់ពេលដែលខលចូលមកគឺចំហាយទឹកត្រជាក់ខ្លាំងមែនទែនហ្មងហើយបងប្អូនធ្លាប់ធ្លាប់ឮគេថាទឹកអមរិតទឹកអមរិតហ្នឹងហើយបងប្អូនទឹកអមរិតដែលធ្លាក់ពីលើភ្នំហ្នឹងហើយច្រោះចេញពីថ្មម្ដងមកតំណក់តំណក់ក៏កើតបានជាទឹកអូស្អាតបងប្អូននេះពេលដល់នេះបងប្អូនមើលទស្សនានេះកាមេរ៉ាថតឡើងលើបានមើលឃើញស្អាតទេបាទតកតងទីតាំងមួយនេះគឺពីមុនមកពំនឹះមកលេងក្រនកោះកខ្លាំងមែនទែនដោយសារតែមួយរយៈក្រោយស្ងាត់គឺខាងអាជ្ញាធរគាត់បិទផ្អាកឈប់ឲ្យបងប្អូនមកមកកំសាន្តមួយរយៈសិនដោយសារអីដោយសារតកតងនឹងអឺលោកលោកតាលោកតាគាត់អត់មានពេលសម្រានអត់មានពេលអញ្ចឹងយើងអាពាតអញ្ចឹងទៅក៏សម្រាប់មួយរយៈសិនទៅចាំមើលលោកតាស្រួលខ្លួនគឺលោកតាបើកទៀតហើយអាជ្ញាធរបើកឲ្យបងប្អូនមកលេងកំសាន្តអឺតទៀតហើយបងប្អូនពេលដើរម្ដងក្នុងនេះមានអារម្មណ៍ថាមានខ្យល់បងប្អូនណាមានដង្ហើមខ្យល់ស្រូបពីខាងលើមកបុកមកខាងក្រោមលាងនេះធ្វើឲ្យខ្យល់ត្រជាក់ហៅថាខ្យល់ត្រជាក់ខ្លាំងមែនទែនត្រជាក់នេះមិនមែនត្រជាក់បែបម៉ាស៊ីនត្រជាក់ណាបងប្អូនគឺត្រជាក់បែបធម្មជាតិដែលនេះនេះបងប្អូននេះឃើញទេបងប្អូននេះកាមេរ៉ាប៉ាឃើញទេអញ្ចឹងគឺមានរូងមានអីចឹងទៅមានហៅថាហើយហៅមានហើយខ្យល់បឺតចេញចូលបងប្អូនលាងមួយមួយគឺត្រូវតែមានហើយដើម្បីអីដើម្បីពេលយើងចូលមកវាត្រជាក់មានខ្យល់មានអីចឹងណាបងប្អូនមានលឺសលេងអីបងប្អូនពេលដល់ចូលមកមានលឺសលេងអីទេបាទសលេងហ្នឹងប្រហែលជាសលេងនៅខាងលើបងប្អូនណានៅខាងលើកំពូលភ្នំខាងលើគឺមានព្រះអង្គរូបបដិមាខាងលើប៉ុន្តែគ្រាន់តែខ្ពស់ហើយណាមួយផ្លូវទូចងងឹតអញ្ចឹងនេះបងប្អូននេះបងប្អូនមើលមើលមើលបងប្អូនពេលដែលបងប្អូនចូលមកបងប្អូនមើលចេះដោយសារវាល្ងឹតយើងមើលភ្នែកឃើញច្បាស់តែបើមើលក្នុងកាមេរ៉ាហើយយើងអាចជួយបានមើលឃើញច្បាស់ខ្លាំងជាងភ្នែកធម្មតាដោយសារភ្នែកធម្មតាយើងចូលមកងងឹតបងប្អូនមិនមែនធម្មតាទឹកនេះគឺមានទាំងត្រីទៀតបងប្អូនណានៅក្នុងរូងភ្នំទៀតប៉ុន្តែមានឃើញត្រីឃើញឃើញដូចជាមាត់ត្រីបងប្អូនមិញ បាទបងប្អូនអើយស្អាតណាស់ពេលមកដល់នេះស្អាតណាស់បងប្អូននេះបងប្អូនមើលថ្មមើលថ្មនេះថ្មនេះគឺស្នាមទឹកហូរច្រោះពីលើមកពេលដែលរដូវភ្លៀងគឺអឺភ្លៀងមកគឺហូរហូរជ្រាបតាមកលៀតកន្លោះអឺអឺកំកំហែងថ្មមកចូលមកតក់ចូលតំបន់នេះគឺឲ្យតំបន់នេះទៅคล้ายទៅជាតំបន់ដែលមានទឹកស្តុកបងប្អូនត្រីបងប្អូនឃើញទេត្រីធំធំៗឃើញទេនោះដែរឃើញទេបាទមិនអត់ត្រីបងប្អូនគឺមានត្រីបាទ បាទស្ងប់ស្ងាត់ខ្លាំងមែនទែនអើបងប្អូនបើសិនជាបងប្អូនចង់ទៅខាងលើខ្ញុំនឹងជួនបងប្អូនទៅទៀតទៅទស្សនាខាងលើមកប៉ុន្តែគ្រាន់តែខាងលើនេះវាល្ងឹតតិចបងប្អូនអើយល្ងឹតដល់យើងប្រើពិលជំនួយបានយើងមានឃើញផ្លូវបងប្អូនណាតោះបងប្អូនយើងឡើងទៅលើតិចបាទនេះអូតិចស្រួលបងប្អូនអើយតិចស្រួលខាងមកយើងមកខាងនេះគឺយើងមានអឺ ពន្លឺគ្រប់គ្រាន់ដើម្បីយើងមើលណាដោយសារអឺនៅនេះវាពន្លឺរៀងល្អដែរពន្លឺជះពីលើមកបានអូយបងប្អូនស្អាតណាស់អញ្ចឹងចំណុចនេះយើងអាចឡើងមកបានតែប៉ុណ្្នឹងទេគឺមានផ្លូវដែរបងប្អូននេះផ្លូវនេះក៏មានមានបញ្ជាហោះចេញហោះចូលអញ្ចឹងណាបាទក៏ប៉ុន្តែមានផ្លូវដើរអ្នកអ្នកដែលធ្លាប់ចូលគឺ យើងចូលបានអូបាទមានវិជាច្រើនណាស់អញ្ចឹងយើងចូលបានត្រឹមប៉ុណ្្នឹងទេយើងអាចទៅមុខទៀតបានទេណាបងប្អូនដោយសារយើងអត់ស្គាល់ភូមិសាស្ត្រច្បាស់បាទអូនេះផ្លូវបងប្អូននេះផ្លូវតែផ្លូវនេះអត់ដែលចូលអត់ហ៊ានចូលបងប្អូនយើងមើលទៅលើបងប្អូនមើលទៅលើស្អាតណាស់អាខ្លាំងមែនតើនេះផ្លូវផ្លូវសម្រាប់ស្មើជើងបងប្អូនណានេះផ្លូវបាទយើងចុះហើយយើងឡើងទៅលើវិញប៉ុន្តែយើងអត់អត់ចុះទៅដោយសារល្ងឹតពេក ហើយនៅមួយផ្លូវទូចតោះចោះចោះហើយសម្រាប់ចិត្តចោះទៅតាមផ្លូវទូចមួយនេះបាទប៉ុន្តែចូលមកគឺមានមានខ្យល់ហ្នឹងខ្យល់ត្រជាក់ត្រជាក់ស្រួលហើយបងប្អូនអើយនេះគឺផ្លូវនេះគឺផ្លូវមានផ្លូវគឺផ្លូវស្មើជើងបងប្អូននេះអូបជាវជ្រឹងច្រើនណាស់បងប្អូននេះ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 មកមើលនេះពេញនឹងទាំងអស់បាទនេះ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 អូធំធំបងប្អូនអូអត់ខ្លះអូមកអូធំបងប្អូនហាចិត្តចិត្តប៉ិនប៉ិនមន់បងប្អូនធំធំណាយើងឃើញក្នុងទូរស័ព្ទឃើញទូទូចទេតែបើសិនជាហើអានេះវាវាមានជ្រឹងជ្រឹងប្រភេទជ្រឹងបងប្អូនធ្លាប់ឃើញជ្រឹងល្បិតភ្នំទេបាទជ្រឹងអញ្ចឹងបាទជ្រឹងធំធំអញ្ចឹងហ្នឹងហើយបាទលើមកនេះមកនេះមកកាមេរ៉ានេះមកពិលនេះដែរមកពិលជ្រឹងធំធំមកនេះឃើញទេនេះបងប្អូននេះឃើញទេជ្រឹងកាមេរ៉ាចូលមកតិចនោះផ្លូវចេញបាទអូជ្រឹងច្រើនបងប្អូនអើយជ្រឹងច្រើនធំធំទៀតបាទនេះបងប្អូនឃើញអូនេះមកអូនេះបាទចឹងរូងនេះត្រជាក់ខ្លាំងណាស់បងប្អូនអើយត្រជាក់ខ្លាំងមែនតើអូជ្រឹងធំណាស់បងប្អូនច្រើនណាស់សើតែជ្រឹងមកផ្លូវទៅខាងក្នុងទៀតបងប្អូនប៉ុន្តែផ្លូវជ្រៅពេកនេះងងឹតបាទចឹងខ្ញុំបានអឺប្រយោជន៍រូបភាពបានសំប៉ុណ្ណឹងដើម្បីឲ្យចែកជូនបងប្អូនទស្សនាគឺយើងមកដល់រោងនេះគឺរោងជ្រឹងហើយយើងចូលមកជ្រៅដែរចូលផ្លូវទូចទូចមកមកដល់ជ្រឹងបាទជ្រឹងកន្លែងជ្រឹងដេកហើយបាទសូមបងប្អូនទស្សនានោះកាមេរ៉ាមើលទៅផ្លូវមើលទៅផ្លូវចេញផ្លូវចេញទូចមែនទែនអញ្ចឹងយើងបាទអូជ្រឹងច្រើនណាស់នេះមើលយើងមើលមកលើនេះខាងលើក៏មានបជាខាងនេះមានបជាបាទអើមើលមើលមើលឃើញច្បាស់នេះជ្រឹងបងប្អូននេះកាមេរ៉ាឃើញទេនោះក្នុងខ្មៅធំធំមកបងប្អូនបាទហើយភ្នែកគូបាទសើអាចជ្រឹងបាទនៅនេះគឺមិនសូវមានមនុស្សចូលមកទេមានតែបងប្អូនអ្នកដែលថែរក្សាហ្នឹងគាត់ចូលមកបោះមកបោះអាចជ្រឹងណាបោះអាចជ្រឹងអាចបញ្ជាវដើម្បីយកទៅធ្វើជីអូនេះ អូនៅលើច្រើនណាស់បងប្អូនណាសុទ្ធជ្រឹងបាទនោះផ្លូវបងប្អូននោះផ្លូវទៅបងប្អូនណាបាទស្អាតណាស់បងប្អូនស្អាតណាស់តែឥឡូវយើងចេញទៅខាងក្រៅវិញដោយសារផ្លូវទូចពេកបងប្អូនពិបាករកបាទតោះចាំមកបងប្អូនណាកាមេរ៉ាផ្លូវចង្អៀតទូចខំរុកមកបងប្អូនណានេះយើងព្យាយាមផ្ដិតយករូបភាពដើម្បីចែកជូនបងប្អូនទស្សនាបាទមានផ្លូវខាងនេះទៀតបងប្អូនតែយើងអត់ទៅទេ តើតើមានគេហៅថាអឺ guide បាទតែយើងមកខាងនេះគឺអត់មានភ្ញៀវទេហើយក៏អត់មាន guide ជូនដែរគឺយើងដើរដោយខ្លួនឯងព្យាយាមថតដោយខ្លួនឯងបាទបងប្អូនមានតាំងពីចលាដែកចលាស៊ីម៉ង់បាទប៉ុន្តែចូលមកត្រជាក់បងប្អូនអត់ហប់ទេណាត្រជាក់ខ្យល់ឡើងមកពីប្រឡោះលើប្រឡោះក្រោមបុកមកគឺលហើយត្រជាក់ស្រួលដូចដូចសិនជាក់ចឹងបងប្អូន បងប្អូនឥឡូវយើងនាំអារម្មណ៍បងប្អូនចូលទៅមកកន្លែងទៀតបងប្អូនអូមកយាយយាយបើគាត់ឃើញយើងក៏ឃើញឈយមុខមួយទៅអូវ៉ាវបងប្អូនស្អាតខ្លាំងមែនទែនហ្មងអឺទីនេះគឺជាទីតាំងដែលល្បីស័ក្តិសិទ្ធិខ្លាំងមែនទែនតកតនឹងបារមីអឺជាពិសេសគឺបារមីលោកតាមចាស់ភ្នំគឺលោកយាយលៀបនិងលោកតាលៀបដែលបងប្អូនជាប្រដ្ឋទូទាំងប្រទេសគាត់តែងតែចំណាយពេលមកហើយ ទីតាំងមួយនេះគឺជាទីតាំងដែលបងប្អូនប្រជាពលរដ្ឋខ្មែរយើងគាត់មកបន់ស្រន់ហើយទីនេះគឺល្បីខ្លាំងគេគឺបន់ស្រន់អ្វីគឺបានហ្នឹងនៅពេលដែលគាត់បន់ស្រន់បានដោយបំណងហើយគឺភាគច្រើនគឺគាត់ជាវហ្នឹងបងប្អូនណាជាវគឺមកកសាងដោយខ្លួនឯងតែម្ដងអត់មានខាងគណៈកម្មការអីសំណុំពរឬក៏ស្នើសុំគាត់ឲ្យទិញទិញនោះទេគឺគាត់ស្ម័គ្រចិត្តទិញយកមកជូនតាមសំណើដែលតាមអ្វីដែលគាត់បានបន់ស្រន់អញ្ចឹងណាបងប្អូនណាបងប្អូនឃើញទេ ទីតាំងនេះគឺជាទីតាំងស្អាតខ្លាំងមែនទែនបងប្អូនណាបាទស្អាតខ្លាំងណាស់បងប្អូនជាទីតាំងប្រវត្តិសាស្ត្រតាំងពីសម័យមុនសម័យអង្គរទៀតបងប្អូនណាតាំងពីសតវត្សណាបងប្អូនណាអត់ដឹងទេអត់ដឹងច្បាស់ប្រកាសទេអត់ហ៊ាននិយាយខ្លាចខុសបាទគ្រាន់តែដឹងថាទីនេះគឺជាទីតាំងពុជនីយដ្ឋានដ៏ល្បីស័ក្តិសិទ្ធិជាទីតាំងប្រវត្តិសាស្ត្រតាំងពីចំនួនមុនសម័យបុរេប្រវត្តិទៀតបងប្អូន តែពីមុនក៏ពីមុនយើងអត់មានកសាងចឹងទេបងប្អូនណាគឺយើងទុកសភាពដើមរោងភ្នំឬក៏អីចឹងទៅគឺដល់តាប្រជាពលរដ្ឋខ្មែរយើងបងប្អូននៅក្នុងស្រុកខ្មែរមិនថានៅក្រៅប្រទេសទេគាត់មកបន់ស្រន់ឲ្យបានសម្រេចដូចបំណងប្រាថ្នាគឺចាប់ផ្ដើមសាងសង់ចឹងតែម្ដងណាមានតាំងពីរោងមានតាំងពីរូបសំណាកព្រះអង្គព្រះពុទ្ធឬក៏រូបម្ចាស់ភ្នំបងប្អូនណាអញ្ចឹងទីនេះគឺបងប្អូននេះបាទបងប្អូនមកខាងនេះបាទ បាទបងប្អូនមើលឃើញស្អាតខ្លាំងមែនទែនបងប្អូនតកតងនឹងថ្មបងប្អូនណាទីតាំងនេះគឺជាថ្មប្រភេទថ្មមើលទៅដូចជាថ្មកបោឬក៏ថ្មដុះឬក៏ថ្មច្រោះតាមទឹកខូអញ្ចឹងណាបងប្អូនបងប្អូនប្រខែភាសាគឺសិតទឹកបងប្អូនណាហើយទីនេះគឺបើតាមដែលខ្ញុំស្ដាប់បងស្រីគាត់ប្រាប់មិញគឺទីនេះគឺជាទីកន្លែងដ៏ស័ក្តិសិទ្ធិកាលពីជំនាន់មុនគឺចាស់ពីដើមគឺគាត់គោរពបូជាខ្លាំងមែនទែនដោយសារទីនេះគឺជាទីសក្ការៈបូជាដ៏ខ្លាំងពូកែមួយហើយឮថាមាននាគផុសវានេះសម័យមុនណាប៉ុន្តែគ្រាន់តែនេះគាត់ថាខ្ញុំនិយាយតាមអ្វីដែលបងស្រីគាត់និយាយប្រាប់ឯណាអាការលុបរឿងដំណើរពីដើមមកអញ្ចឹងណាបងប្អូនគឺយើងមកមើលមកមើលមកឃើញមែនបាទទីតាំងនេះគឺជាទីតាំងស័ក្តិសិទ្ធិតាំងពីដើមមែនបាទហើយឥឡូវនេះហើយសម្បូរបងប្អូនសម្បូរសត្វរស់នៅបាទ តោះអញ្ចឹងនាំអារម្មណ៍បងប្អូនទៅខាងមុខវិញអឺតកតនឹងទីតាំងប្រាសាទចក្រវាលមួយនេះបងប្អូនតកតនឹងទីតាំងប្រាសាទចក្រវាលមួយនេះគឺថាថ្ងៃនេះខ្ញុំបានចុះមកផ្ទាល់ដល់ផ្ទាល់ហើយមានអារម្មណ៍ថាទីប្រាសាទនេះឥឡូវគឺថាស្ងាត់ឈឹងបាទស្ងាត់ឈឹងហ្មងអត់មានអឺ ពុទ្ធបរិស័ទគឺបងប្អូនយើងមកលេងទេដោយសារតែមានការបិទចឹងណាហាមប្រានមួយរយៈសិនអញ្ចឹងពេលដែលខ្ញុំមកនេះគឺអត់មាននេះមានតែភ្ញៀវម្លានមកមានម្លានគេមកដល់ថតហើយគេទៅវិញអត់លេងអ អញ្ចឹងបើសិនជាបងប្អូនអឺចង់មកលេងបងប្អូនមកជាលក្ខណៈគ្រួសារមកក៏ក៏បានដែរគ្រាន់តែវាអត់មានមនុស្សច្រើនមកកុះកដូចមុនអញ្ចឹងណាប្រហែលជាមួយរយៈក្រោយប្រហែលជាបើកដំណើរការធម្មតាវិញហើយអញ្ចឹងអាថ្ងៃនេះខ្ញុំមានប៉ុណ្ណឹងអញ្ចឹងសូមអរគុណសូមគោរពលាបាទអរគុណច្រើន។